ចាសសួស្ដីពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់អស់ចាមែនតែមួយសប្ដាហ៍សោះស្រកក្បាលពោះអស់2សង់ទីម៉ែត្រត្រគាករីកសាយចង្កេះធំធ្វើឲ្យនារីនារីជាច្រើននឹងចាបាត់បង់ទំនុកចិត្តក្នុងការទំនាក់ទំនងជាមួយនឹងមនុស្សគ្រប់ទីកន្លែងអ្នកខ្លះខ្លាចនឹងការតមអាហារព្រោះលទ្ធផលអាចនឹងមិនបានដូចបំណងតែទោះបីជាយ៉ាងណាកន្លឹះសម្រាប់ទម្ងន់សាមញ្ញពីរយ៉ាងខាងក្រោមនេះពិតជាធ្វើឲ្យអ្នកនឹងភ្ញាក់ផ្អើលតាំងពីអនុវត្តលើកដំបូងមកម្ល៉េះដែលទី1នោះគឺអង្គុយលុតជង្គង់អ្នកដឹងទេថាគ្រាន់តែអង្គុយលើជង្គង់ឲ្យបាន1នាទីមុនគេងអ្នកនឹងឆាប់បានចង្កេះស្លីមកັບបង្ហាញរបស់សាស្ត្រាចារ្យនៅចាស់បានឲ្យដឹងថាការលុតជង្គង់ជាអិរិយាបថមួយជួយដល់ត្រគាកត្រង់ឆ្អឹងខ្នងនឹងធ្វើឲ្យរាងមនុស្សនឹងគឺស្រស់ស្អាតអង្គុយលុតជង្គង់ក៏ជាក្បាច់មួយជួយវឹកហាត់សាច់ដុំក្បាលពោះពង្រឹងប្រព័ន្ធរំលាយអាហារដែលជួយរំលាយជាតិខ្លាញ់ទី2នោះគឺញ៉ាំពីងប៉ោះឲ្យបានមួយថ្ងៃមួយផ្លែបរិមាណពីប៉ុសទៀងតត់នឹងជួយធ្វើឲ្យស្បែកស្អាតការពារពីភាពចាស់និងស្រកទម្ងន់កាត់បន្ថយខ្លាញ់ក្បាលពោះអ្វីដែលយើងចំណាំនោះគឺអ្នកអាចទទួលទានពីប៉ុសឆៅឬអាហារពីប៉ុសហើយមុនពេលញ៉ាំក៏ត្រូវត្រាំពីប៉ុសក្នុងទឹកអំបិលរយៈពេលប្រមាណជា15នាទីដើម្បីកម្ចាត់ធាតុកង្វក់ទី3គឺក្រែមចាដើម្បីបង្កើតក្រែមមួយលាបឲ្យក្បាលពោះយើងនឹងស្រកទម្ងន់បានយ៉ាងល្អគឺយើងប្រើគ្រឿងផ្សំដូចជាទី1នោះគឺម្សៅរមៀតទី2ទឹកដោះគោជូរម៉ាក់យ៉ាអ៊ូគ្មានជាតិស្ករទី3ថង់ផ្លាស្ទិករុំមួយម៉ៅចាគឺមានទាំងអស់ចំនួន3ប្រភេទចំពោះការណែនាំវិញគឺជំហានទី1យើងធ្វើការលាយរមៀត5ស្លាបព្រាកាហ្វេជាមួយនឹងទឹកដោះគោជូរបន្តមកលាងសម្អាតខ្លួននឹងទឹកក្តៅអ៊ុនៗហើយយើងចាប់ផ្ដើមធ្វើការលាបល្បាយនោះទៅលើដងខ្លួនរបស់យើងជំហានទី2គឺយកថង់ផ្លាស្ទិករុំពេញខ្លួនចាស់រុំកន្លែងដែលយើងលាបល្បាយខាងលើដែលយើងត្រូវចាស់ត្រូវលាបណាចាស់លាបកន្លែងណាគឺរុំកន្លែងហ្នឹងទៅបន្តមករុំភួយក្រាស់មួយចានទៀតពីលើជំហានទី3គឺរងចាំរយៈពេលទុកវាចោលរយៈពេល30នាទីបន្តមកលាងសម្អាតចេញជាមួយនឹងទឹកធម្មតាអនុវត្តវិធីនេះឲ្យបាន2ទៅ3ដងក្នុងមួយសប្តាហ៍ចង្កេះអ្នកនឹងស្លីមហើយស្បែកស្អាតទៀតយ៉ាងឆាប់រហ័សទៀតផងតែបើចង់សម្រកខ្លាញ់ក្បាលពោះឬមួយក៏សម្រកខ្លាញ់ដើមដៃអីណា
គឺយើងសាកអនុវត្តទៅតាមប្រមាណជំហាននេះចាទៅតាមរូបមន្តហើយធ្វើប្រមាណទឹកចំនួននៅ3ជំហានតែប៉ុណ្ណោះនឹងធ្វើឲ្យរាងរបស់យើងហ្នឹងគឺអស់ជាតិខ្លាញ់ហើយរៀបស្មើគួរជាទីពេញចិត្តចំណុចនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា